រថយន្ត Samsung មួយគ្រឿងដែលដឹកផ្លែឈើឡើងពេញរថយន្តតាមដងព្រមិតបាទគឺបោកបោក្នុងស្ថានភាពលបឿនលឿនក៏ជ្រុលទៅបុកនឹងរបាំងថ្មពុះចាយទ្រុងផ្លូវបណ្ដាលឲ្យរថយន្តកន្លាប់ផ្ងាជើងនៅចំណុចនៃទីតាំងតាមបណ្ដោយផ្លូវ289នេះផ្ទាល់តាមដងព្រមិតបាទហើយឥឡូវនេះខាងម្ចាស់រថយន្តកំពុងតែធ្វើការយកលំមកមកសាងឲ្យវ៉ាន់បាទដើម្បីដឹកយកទៅឲ្យម៉ួយផងដែរព្រមិតបាទឲ្យវ៉ាន់ផ្លែឈើគាត់នេះគឺយកទៅដាក់នៅសានិមាសទៅប៉ះគាត់ដែរអូមិនលឿនដែរបងណាអញ្ចឹងមិនថាបងឯងយឺតជាងនឹងតិចអាចទៅប៉ះបងឯងដែរបងណាសំណាងមែនទែនបាទសំណាងមែនទែនអបឋមដោយហាងលក់ទូរស័ព្ទដៃ President មានទិញលក់បង់រំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុង President ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់លោក Hall Farm បន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាម App ដោយសុវត្ថិភាពនិងរហ័សទឹកមាត់ត្រជាកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពបាទអាញាតក៏រួចជម្រាបសួរដល់ប្រិមិត្តដែលនិយមទស្សនារកការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន The Time News ខ្ញុំបាទបត់រួមទាំងក្រុមការងារកំពុងមានវត្តមាននៅតាមបណ្ដោយផ្លូវ289ដែលស្ថិតនៅក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញបាទនៅវេលាម៉ោង 2:24 នាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី14ខែកក្កដាឆ្នាំ2021នេះគឺមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយរថយន្ត Samsung មួយគ្រឿងដែលដឹកផ្លែឈើឡើងពេញរថយន្តតាមដងព្រមិតបាទគឺបោកបោក្នុងស្ថានភាពលបឿនលឿនក៏ជ្រុលទៅបុកនឹងរបាំងថ្មពុះចាយទ្រុងផ្លូវបណ្ដាលឲ្យរថយន្តកន្លាប់ផ្ងាជើងនៅចំណុចនៃទីតាំងតាមបណ្ដោយផ្លូវ289នេះផ្ទាល់តាមដងព្រមិតបាទហើយឥឡូវនេះខាងម្ចាស់រថយន្តកំពុងតែធ្វើការយកលំមកមកសាងឲ្យវ៉ាន់បាទដើម្បីដឹកយកទៅឲ្យម៉ួយផងដែរព្រមិតបាទឲ្យវ៉ាន់ផ្លែឈើគាត់នេះគឺយកទៅដាក់នៅសានិមាសព្រមិតបាទហើយដែលរថយន្ត Samsung ខាងលើនេះដែលពាក់ផ្លាកលេខភ្នំពេញ PO 97 និង 43បាទភ្នំពេញ PO 97 និង 43បាទនេះគឺរងការខូចខាតផ្នែកខាងមុខចំហៀងខាងស្ដាំពេញទំហឹងតែម្ដងដោយរថយន្តគឺបានបុកធុងផ្លូវចំពីមុខនៃផ្នែកចំហៀងបណ្ដាលឲ្យរថយន្តដាច់កលេហើយក្លាប់ផ្ងាជើងនៅចំណុចទីតាំងតាមបណ្ដោយផ្លូវ289នេះផ្ទាល់តែម្ដងព្រមិត្តបាទហើយយើងទៅកលេមើលធុងផ្លូវបាទគឺបាក់អស់ចំនួន3កង់តែម្ដងព្រមិត្តហើយលបឿននៃការបើកបររបស់រថយន្តខាងលើនេះគឺមិនយឺតទេបាទរថយន្តខាងលើនេះបាទគឺបើកបលលឿនមែនតើបាទហើយបានមកដល់ត្រង់ចំណុចនៃស្តុបកងរាជអាវុធហត្ថនេះជ្រុលទៅបុកជាមួយនឹងរបាំងថ្មពុះចាយទ្រុងផ្លូវបដាលបាក់អស់ចំនួន3កង់ហើយរថយន្តបាទគឺក្លាប់ផ្ងាជើងនៅចំណុចទីតាំងកើតហេតុនេះផ្ទាល់តែម្ដងព្រមិត្តបាទហើយជុំវិញនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះដែរគឺមិនបណ្ដាលឲ្យមានអ្នករងរបួសទេបាទហើយគឺរងការខូចខាតតែរថយន្តតែម្ដងព្រមិត្តហើយរួមជាមួយនឹងសម្ភារៈលើរថយន្តមានដូចជាផ្លែឈើបាទពួកកន្លែងនេះច្រើនតែឃើញបុកប៉ែលវិចតែងតែទួចទេអានេះបុកបាក់ពី3កណាត់ហ្មងបាយជីមុខរជនហ្នឹងម៉ែបងខ្ញុំជីមកផុតទីគាត់ខ្ញុំជីមកផុតអូសំណាងគាត់ឯងវិញគាត់លេខទៅមើលផ្លាកលេខរជនបាយជីបាយជីយឺតតែបន្តិចត្រូវប៉ះគាត់ដែរអូបាយលឿនដែរបងណាអញ្ចឹងមិនថាបើបងឯងយឺតជាងនឹងតិចអាចទៅប៉ះបងឯងដែរបងណាសំណាងមែនតើបាទសំណាងមែនតើលឿនមែនតើរជនមិនសូវលឿនណាគាត់ទេខាងខាងឯងដែរលឺថាសួរបងប្អូនដូចជាខាងសេខាងជួយតែមានឡានបងបាទបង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 ប
ឡៃឈើអរជនិតឡៃឈើសូមឡៃឈើគាត់ទៅតាំងពីឡៃមកដល់ពេលជុំលោកគាត់ទៅជួយឲ្យតាមផ្លូវទៅអង្គរសាផ្លូវឆ្ងាយបាទប្រិមិត្តនេះជាការបញ្ជាក់របស់បងប្រុសដែលគាត់ឃើញហេតុការបាទគឺរថយន្តសាំយ៉ុងបាទដែលដឹកអីវ៉ាន់ពេញរថយន្តតែម្ដងបាទគឺគាត់ដូចជាគាត់ងងុយឬក៏ងក់មកផាំងយ៉ាប្រិមិត្តបាទក៏បដាលឲ្យជ្រុលទៅបុកនឹងទ្រុងផ្លូវបាទបដាលឲ្យរថយន្តក៏លាប់បាទហើយក៏ពុះផ្លែឈើពេញតែផ្លូវតែម្ដងប្រិមិត្តនេះឥឡូវនេះក៏កំពុងតែកើបដើម្បីដាក់លម្អឲ្យប្រិមិត្តបាទយកទៅម៉ួយផោះគាត់បាទគឺនៅសាដើមកោប្រិមិត្តបាទហើយយើងសូមបញ្ជាក់ទីតាំងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវ289ដែលស្ថិតនៅក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញបាទអរគុណអ្នកប្រិមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃចូលរួមតាមដានទស្សនារកការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មានទៅតាមញូខ្ញុំបាទបុតរួមទាំងក្រុមការងារសូមធ្វើការបិទបញ្ចប់នៃការឡាយត្រឹមប៉ុណ្្នេះរាល់ព័ត៌មានលម្អិតយើងនឹងធ្វើការអាប់ដេតលើគេហទំព័រទៅតាមញូបាទសូមអរគុណ។